អាតម្រងតម្រងយោនិណារីម៉ាស់ក្រោយវានៅខ្ញុំដាក់ណារឹអញ្ចឹងមិនមែនន័យថាអឺក្រោយវានៅខាងក្រោយវាមានតែណារឹនឹងរហូតណាទាំងអស់គ្នាអ្នកទាំងអស់គ្នាណាគឺវាអាចមានណត្តៈវាអាចមានណារីម៉ាស្តៈអីចឹងទៅណាឬក៏ណារីម៉ាស់យល់ខ្ញុំពីយល់ឡើងហ្នឹងឯងមិនមែនមានតែ ណាណារណៃមានរឹរហូតទេអញ្ចឹងសួរថាអត្តន័យវាមិនអត្តន័យវាមាន3ចំណុចដែលគេសម្គាល់នៅពីមុខវាបាទអញ្ចឹងបើសិនជាមិនបើសិនជានៅពីមុខយោនិណារឹហ្នឹងឯងវាមានទម្រង់អានេះគេហៅថាអីនេះគេហៅថា verb ជាសូគេអញ្ចឹងកាលណាដែលយើងសង្កេតឃើញនៅខាងមុខវាហ្នឹងមានទម្រង់ verb ជាសូគេគឺយើងត្រូវបកប្រែថាណាคล้ายទៅជាទម្លាប់ឬក៏ចាប់ផ្ដើមធ្វើចំណុចហ្នឹងមានន័យថាការប្រែប្រួលពីមុនគាត់អត់ដែលមានទម្លាប់ធ្វើរឿងហ្នឹងទេតទៅពេលហើយគាត់ប្រែคล้ายជាមានទម្លាប់ធ្វើរឿងធ្វើរឿងហ្នឹងបាទទៅដល់ឧទាហរណ៍អ្នកគ្នានឹងកាន់តែយល់ច្បាស់ទី2បាទចំណុចទី2ជាលក្ខណៈជាជកេដែរអ្នកនរគ្នាប៉ុន្តែជាជកេហ្នឹងគឺលក្ខណៈខាណូកេម្ដងទៀតណាខាណូកេហើយខាណូកេហ្នឹងគឺ បុក មានលក្ខណៈជាជាជកេទៀតអញ្ចឹងអាហ្នឹងគេហៅថាការប្រែប្រួលដែរណាក៏ប៉ុន្តែមិនមែនជាការប្រែប្រួលទម្លាប់ទេគឺជាការប្រែប្រួលសមត្ថភាពបាទយើងបកថាคล้ายជាអាចធ្វើអីមួយបានណាคล้ายជាអាចចុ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 ចអីទៅពីមុនខ្ញុំអត់ចេះហែលទឹកទេតែឥឡូវប្រែคล้ายជាចេះហែលទឹកឃើញទេអញ្ចឹងយើងប្រែប្រួលនៅទម្លាប់អត់អត់ទេណាយើងប្រែប្រួលជាលក្ខណៈសមត្ថភាព សម ណា ត្ថភាព ដល់ពេលទី3ទី3រៀងនៃខុសគេបន្តិចណាកាលណាដែលឃើញទម្រង់ណៃគេណានៅពីមុខយោនេះណាឬគឺពីមុនធ្វើឥឡូវប្រែជាលេងធ្វើណា បាទ គឺមានន័យអញ្ចឹងអូខេអញ្ចឹងខ្ញុំក៏បានដាក់នៅណាឧទាហរណ៍សម្រាប់អ្នកទាំងអស់គ្នាដែរបាទអញ្ចឹងសម្រាប់ទម្រង់ជាជកេដែលគេថាកែប្រែទម្លាប់នោះគេថាម៉េចនេះ毎日運動するようになりましたអញ្ចឹងខ្ញុំបានចាប់ផ្ដើមឬក៏មានទម្លាប់ហាត់ប្រាណជារៀងរាល់ថ្ងៃឃើញទេអញ្ចឹងខ្ញុំ highlight ឲ្យឃើញកន្លែងនេះ運動するようになりましたពីមុនសួរថាពីមុនគាត់ដែរហាត់ប្រាណអត់ទេអញ្ចឹងគាត់មានទម្លាប់ហាត់ប្រាណហើយអញ្ចឹងគេប្រើវេយ្យាករណ៍ហ្នឹងអានេះគេហៅថាយស័យ 野菜を食べ តាបេ る យឺ ように តា な り បេឬយោនេះណារីម៉ាស្តាខ្ញុំចាប់ផ្ដើមមានទម្លាប់តាមពិតកន្លែង ញ៉ា ហ្នឹងខ្ញុំ ំ ត្រូវតែទៅបកប្រែឲ្យចំខ្ញុំត្រូវដាក់ថាចាប់ផ្ដើមមានទម្លាប់ញ៉ាំបន្លែ日本のニュースを見るようになりましたពីមុនគាត់អត់ដែរមើលព័ត៌មានជប៉ុនទេតែឥឡូវហ្នឹងគឺចាប់ផ្ដើមចេះ មានទម្លាប់ អឺចាប់ផ្ដើមចេះមើលហើយចាប់ផ្ដើមមានទម្លាប់មើលឲ្យតែព្រឹកឡើងមើលព្រឹកឡើងមើលអញ្ចឹងទៅបាទគឺមានន័យអញ្ចឹង តែคนบางว่า ហើយគុំបងว่าតទៅពេលអេទី2នេះនេះបាទខាណូកេណាប្រែคล้ายប្រែប្រួលទម្លាប់មើលមើលអញ្ចឹងគេថាជាធម្មតាប្រើនៅពេលសមត្ថភាពកើនឡើងដោយការហាត់រៀន日本語が話せるようになりましたខ្ញុំបានប្រែคล้ายជាអាចនិយាយភាសា ភាសា ជប៉ុនបាន ជប៉ុនបាន តែជប៉ុន ឃើញទេ បាន ឃើញអាកន្លែងនេះហាណាសេហាណាសេមិនមកពីពាក្យអីគេ 話しま ហាណា す ណាសិម៉ា ដល់ពេលវាទៅជាខាណូគេមិនហាណាសេម៉ាស់ប៉ុន្តែគេអត់ដាក់សេម៉ាស់ទេគេបំបុកគេបំបែកអាសេម៉ាស់ហ្នឹងទៅជាអីបន្ថែមទៀត カラオケ ឬ ជីសុខេហ្នឹងហ្នឹងហ្នឹងទីមួយគឺវាខណូគេហើយត្រូវបំបែកវាឲ្យទៅជាជីសូជីសុខេទៀតអង្គទៀតនេះខាណូខេបូកអញ្ចឹជីងប្រែប្រួលសុខេសកម្មភាពពីមុនសួរពីមុនគាត់ចេះនិយាយពីជប៉ុនអត់អត់ទេតែឥឡូវគាត់សមត្ថភាពគាត់ប្រែប្រួលហើយគឺប្រែក្លាយជាអាចនិយាយភាសាជប៉ុនបានហើយលេខ2បងកាន់ជីនេះកូណូកាន់ជីនេះកាន់ជីហ្នឹងគឺបកប្រែថាឬក៏អានថាកាន់ជីកាន់ជីចានេះយមេរុយមេរុមកពីពាក្យយមីម៉ាឃើញទេតទៅពេលវាទៅជាខាណូកេគឺមេម៉ាស់ យកមេហើយបំបាយយកមេទៅជាជីជកគេមកតង់ទៀតមកហើយខ្ញុំប្រែក្លាយជាអាចណាឬក៏ខ្ញុំអាចអានកាន់ជីបានបានហើយ បាទ ពីមុនអត់ចេះអានទេឥឡូវនេះចេះអានកាន់ជីហើយចានេះដឹងថាបកថាម៉េចទេអានថាម៉េចទេនេះ យកហ្គេឬ បា ប្រយោគ ទ គេ នេះដោយ ហៅ សារយើងឃើញនេះហែលទឹកឯងអញ្ចឹងតាមពិតអាស៊ីនវាណាអាដើមវាអីគេ ប្រយោគីម៉ា យក អើ ប្រយោគី យោ ម៉ា អូ គី យក ម៉ា ហ្គេ ដល់ពេលយើងត្រូវបំបែកឲ្យទៅហ្នឹងហើយណារីតៃប៉ុន្តែកន្លែងនេះឃើញអត់អញ្ចឹងខ្ញុំមិនបញ្ជាក់អ្នកនរគ្នាថាម៉េចពីក្រោយវាមិនមែនប្រកាសថាណារឹរហូតទេនេះវាអាចណារីម៉ាស្តាវាអាចណារីតៃអញ្ចឹងទៅដល់ពេលណារីតៃចង់អីគេចង់ខ្ ចង់ លាចណា ខ្លាច អញ្ ចង់ខ្លាច ចឹងខ្ញុំចង់ខ្លាយទៅជាអាចហែលទឹកបានបាទអញ្ចឹងសួរថាឥឡូវគាត់ចេះហែលទឹកនៅឥឡូវ នៅ គាត់ចេះ នៅ ហែលទឹកអត់ សិនសេ ខ្ញុំសួរអ្នកនរគ្នាឥឡូវគាត់ចេះហែលទឹកអត់ នៅ អត់សិនសេ នៅទេយេអញ្ចឹងបានជាគាត់និយាយឃ្លាហ្នឹងណាតតានាណារីម៉ាស្តាទៀតហ៊ីតូរីដេអានេះអីគេ យោរិ យោរីដេគឺឬយោ យោរិ នីណារីម៉ាស្តាអញ្ចឹងគាត់បានពីមុនគាត់ចេះធ្វើម្ហូបទេឥឡូវគាត់អាចចេះ ធ្វើម្ហូបបាន តទៅទៀតណាបន្ថែមទៀតគឺឈប់ធ្វើធ្វើវាពីមុនវាឥឡូវលែងធ្វើហើយអញ្ចឹងកាលណាដែលយើងធ្វើសកម្មភាពអីមួយពីមុនមកហើយឥឡូវនេះយើងលែងធ្វើវាហើយគេប្រើទម្រង់ហ្នឹងណាគេ ទម្រ ប្រើ ង់ ទម្រង់ ណៃគេ ណៃគេ お酒を飲まないようになりましたខ្ញុំលែងផឹកស្រាហើយណាខ្ញុំឈប់ផឹកស្រាហើយឬក៏ខ្ញុំបានប្រែក្លាយទៅជាលែង ឡៃផឹក ផឹក ស្រា ស្រា អក្សរា អូសាកេអូណូម៉ា អានេះ ណាយោ គេហៅថាអាម៉ៃនេះអាម៉ៃអានេះគឺម៉ូណូអា ម៉ា ម៉ៃ ម៉ា ម៉ូណូអូ ណាយោនី អា ណា បេ រី ណៃយ៉ូនីណារីម៉ាស្តា ណារី ខ្ញុំលែងញ៉ាំរបស់ អែម ផ្អែម ហើ ផ្អែ យ មហើយអញ្ចឹងញ៉ាំរបស់ផ្អែមទៅណាថាតាំងតេឬតូខារដាកាអូគីគឺណាត់តេណានេះគីរ៉េដេស្កាពេលយើងធាត់ទៅគីរ៉េហើយគីរ៉េដេស្កា គិ ជុំ រិ ច្រ ចាណាញ ឡងឡងទៀតហើយថាបាកូអូស៊ូវ៉ាណៃនេះឃើញទេចឹងពីមុនហ្នឹងគាត់ជក់បរិយឥឡូវហ្នឹងគឺស៊ូវ៉ាណៃហ្នឹងមកពាក្យស៊ុយម៉ាស់ហ៎ចឹងស៊ុយម៉ាស់កាលណាទៅណៃគេអាអ៊ីនេះវាទៅជាវ៉ាហើយណៃមកថែមណៃមកហើយហើយយើងយកនេះណៃម៉ាស្តាបាទអានេះខ្ញុំបន្ថែមមកបន្តិចទៀតទេណានិហុងនិហុងអេគីតេការៈបន្ទាប់ពីបានមកដល់ជប៉ុនណា日本語が少し話せるようになりましたគឺខ្ញុំអាចប្រែក្លាយទៅជាអាចនិយាយភាសាជប៉ុនបាន បាន បន្តិចបន្តួចហើយនេះ少し毎日អឺ毎朝ណាសំទោស 毎 毎 朝 朝 អា 早 យគឺ く起きるように អូ なりましたចាហ្នឹងប្រែប្រួលអីគេអានេះ ប្រែប្រួលខ្លះជាងើបលឿននៅពេលព្រឹក ឥឡូវនេះប្រែប្រួលអីអានេះប្រែប្រួលអី ឥឡូវឥឡូវជាសុខេបូកជាមួយនឹងអ៊ីខាណូខេ ចឹងប្រែប្រួលអី អាចអាចនិយាយភា អាច សាជប៉ុន និយាយបានតិចតួចសិនទេ បាទអញ្ចឹងកាលណាដែលខាណូគេណាឲ្យតែយើងចំណាំអញ្ចឹងនៅពេលដែលប្រឡងក៏វាសំខាន់ដែរអញ្ចឹងពេលដែលចូលនិយាសាហើយតាក់ទងមកហ្នឹងខ្ញុំមិនសួរអញ្ចឹងឃើញឯរាល់ដងពេលដែលខ្ញុំកែនិយាសាយើងឬក៏ឲ្យពួកយើងធ្វើនិយាសាហ្នឹងគឺខ្ញុំតែងតែលម្អិតអារឿងតាក់ទងជាមួយនឹងសិទ្ធិសុខៈកាលណាដែលយើងច្បាស់តាក់ទងមួយសិទ្ធិសុខៈហើយនឹងរបៀបប្រើរបស់វាគឺងាយចេញផុតពីដៃយើងឯងពេលប្រឡងចានេះសេឬអញ្ចឹងវាជាការប្រែប្រួលដល់ពេលអានេះមានកណោកេអត់អត់ទេ អត់សិនទេ អញ្ចឹងគឺប្រែប្រួលទម្លាប់ហើយណែនឹងចំណាំមួយទៀតណាអត់អ្នកនេះឃើញពាក្យនៅពីមុខវានេះដូចជាអីម៉ៃនីជីម៉ៃអាសៈម៉ៃអីហើយនៅប្រឡោះកដាលនេះបើគេប្រឡងគេឲ្យបំពេញហើយមានយោនេះអញ្ចឹងណាពាក្យច្រើនណាសឹងតែ100 100%ហើយគឺគេយកអីគេជីសូជីសូ ជប់ ហ្នឹងរបៀបគេធ្វើអញ្ចឹងដល់ពេលអានេះមីណាក់គឺលេងមើលទូរទស្សន៍អ្នកនេះឆ្ងល់ថាហេតុអីបានជាអានេះអត់មានយោនេះតែប៉ុន្តែខ្ញុំតែទុកឲ្យឆ្ងល់ឥឡូវឆ្ងល់ខ្លួនឯងបាទនេះគេចង់បញ្ជាក់ថាសម្រាប់តម្រង់លេងឬក៏ឈប់យើងអាចជំនួសណៃគេលុបអ៊ីដាក់គឺណារីម៉ាស្តាបានដូចគ្នាតោះនេះអស់គ្នាអាចប្រើដូចគ្នាបានណាប៉ុន្តែសម្រាប់តណៃគេមួយគត់មានអាសាចាំឥឡូវហ្នឹងណាអ៊ីដេស្កា ហើយ មានអ្នកអត់យល់ទេ សេសុំម្ដងតិចបានសេ នេះធម្មតាយើងមិនរៀនយោនេះមិនណៃយោនេះមិននឹងត្រូវអត់ ហើយ ហើយឃើញអានេះមានយោនេះអត់ អត់ អត់ទេប៉ុន្តែគេលុបអ៊ីដាក់គឺណារីបាទអញ្ចឹងមានន័យថាអាពីរហ្នឹងគឺវាអីគេវាស្មើគ្នាណានៃវាដូចគ្នាបាទតែបើពួកនេះអត់ទេអត់ដាក់គឺអីគេអូខេ ហើយ តាមពិតអានេះណាមិនចង់ខ្ញុំចង់ឲ្យអ្នកនេះពេញចន្លោះណាប៉ុន្តែខ្ញុំធ្វើឲ្យហ្មងទៅកុំឲ្យខាតពេលយូរចឹងអានរួចឯកាន់ជី ម៉ានិជី ម៉ៃ នេះ អាសៈនេះហងគោ មិនម៉ែសៈ ម៉ា ទេ នីជី បេងខ្យូសឬ ខ្ញុំ យោ និ សរុនេះណារីម៉ាស់ ណារីម៉ាស មានន័យថាម៉េចដែរ ខ្ញុំចាប់ផ្ដើមរៀនភាសា ខ្ញុំ ជប៉ុន ចាប់ផ្ដើមរៀនរាល់ថ្ងៃ អញ្ចឹងពីមុន ភាសា គាត់ ជប៉ុន មាន រាល់ថ្ងៃ ទម្លាប់រៀនទេណាតលតាតកែថាអូត្រូវយក N4 មិនឲ្យតការងារណាតយក N អីចឹងទៅណាអញ្ចឹងតនយើងមានពេលរៀនអ្នកនរគ្នាមិនថារៀនអីទេតនយើងមានលទ្ធភាពរៀនរៀនទៅណាអ្នកខ្លះគេគ្មានលទ្ធភាពរៀនទេចេះច្រើនជីវភាពយើងកាន់តែល្អប្រសើរហើយកូដូម៉ូណូកូរ៉ូមានន័យថាម៉េច អានុកូរ៉ូមានន័យថាម៉េចសិនសេ កូរ៉ូក៏ឡងពេលហ៎ កំឡុងពេល អឺ កាលពី កំឡុង ក្មេង ពេលហែទឹក កំឡុងពេលឬក៏កាលដែលពេលដែលនៅពីណា អានឹងស្មើ អា នឹង នៅ នុ កាលពី កូន ក្មេ ក្មេ ង ងហ៎ហើយនៅកូនក្មេង ខ្ញុំបើកកាមេរ៉ាពីរ ខ្ញុំ គឺអត់ចេះហែទឹក អត់អាចហែលទឹកបានទេអត់ចេះហែលទឹកទេតែឥឡូវមិនដែរ ឥឡូវ ឥឡូវ អាច ចេះ ជា ហែល ឬ ទឹក យោនេះ បាន ចេះ អារីម៉ាស្តាហ៎ប្រែប្រួលសមត្ថភាពប៉ុន្តែអានេះបើសិនជាម៉ោងត្រូវមានតែនតែនមួយទៀតណាចំណាំណានេះ គោរ៉ូ ដូចជាថាហ្គោជីហ្គោរ៉ូបើម៉ោងគេ អម ត្រូវដាក់តែនតែនណាចាំណា ហើយ អានេះអីគេនេះ អានោះ ទីអីខ្លះមើលនេះថាបេនេះដែលយើងយកយកអានេះថាបេណៃអានេះអូកាស៊ីខ្ញុំឈប់ឬក៏ខ្ញុំលែងញ៉ាំនំហើយដើម្បីអីគេ ឃើញគោ ដើម្បីអីគេអត់ញ៉ាំនំញ៉ាំអីហ្នឹងដើម្បីអីស្តុក មានអ្វីសុខភាពទេសិនទេ សុខភាពអញ្ចឹងអាហ្នឹងអីគេចោះ ខេងគោ ខេង ហេ គោ កេនកោ ញងនេះគីតេការ៉ាប្រចាប់តាំង 一人 ពី で ពេលណាឬបន្ទាប់ពីពេលមកដល់ជប៉ុនទៅ 住んでい ណា る យើងអាចប្រែជាអាចរស់នៅណាសេកាត់សឹណាសេកាត់សឹកន្លែងហ្នឹង 生 គឺ 活 រស់នៅបាទស្មើរស់នៅដែរណាបានដោយ ខ្លួន បាន ឯងណា ដល់ម្នាក់ ម្នាក់ឯ ឯង ងហើយ ខ្លួនឯង ណាពីមុននៅមួយម៉ែអញ្ចឹងទៅម៉ែធ្វើម្ហូបឲ្យអីអញ្ចឹងទៅណាប្រពន្ធធ្វើម្ហូបឲ្យអញ្ចឹងទៅតែឥឡូវទៅជប៉ុនបើមិនធ្វើខ្លួនឯងអត់អីបរិភោគទេអានេះអីគេជាអានេះសរ៉េសៃ 最 គីន 近 សសសៃគីងខូហ៊ីយោ ខូយោណូ ណូ មើ មឹយោ 飲 នី むように នេះ なり ណា ま រី ណា した រីម៉ាស្តាបាទថ្មីថ្មី ថ្មី នេះ ថ្មី គឺខ្ញុំមានទម្លាប់ណា ទម្លាប់ ចេះអីគេ ហូប ផឹក ហូប កាហ្វេ កាហ្វេ បាទហូបកាហ្វេអស់លុយណាហូបកាហ្វេអស់លុយតោះអញ្ចឹងសាកធ្វើខ្ញុំម្នាក់មួយមើលធ្វើរួចទេមើលទៅនេះ ខ្ញុំលេងលែងភ្លេចកិច្ចការផ្ទះ អឺ 宿題 ឈឺដៃ を忘れない អូ ようにな វ៉ា り ま សេរ៉ៃ した អឺសូសូសូ សេរ៉ៃយោនិរីម គិតងាយងាយមួយមួយទៅអត់អីយើង ចាប់ អានចូល ដើម ភា សរ សា សេរអ៊ីមែល សរសេរអ៊ីមែលជាភាសាជប៉ុនគេថាម៉េច អ៊ីមែល នី E ហុង メール ជាភាសាអឺឥឡូវយើងមើលសិនណាអ្នកគ្នារៀនធ្វើខ្លួនឯងណាអញ្ចឹងចាប់ផ្ដើមចាប់ផ្ដើមអាចណាអញ្ចឹងដឹងតម្រងមួយណាបាត់ហើយជីសុកេ ជី ខាណូកេឬក៏ណៃកេ កណូខេ អឺខាណូកេតោះអញ្ចឹងជាភាសាជប៉ុនគេហៅថាអីគេយើងនិយាយ 日本語でメ ទេ 日本語で ហុងកុង メールをかけるようになりました អូខ្ញុំភ្លេចបញ្ជាក់អ្នកនរគ្នាកន្លែងនេះមួយចាំតិចមែនទេជប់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 តោះអញ្ចឹងកន្លែងនេះកាលណាដែលយើងប្រើជាមួយខាណូគេយើងត្រូវដាក់អីគេនេះ ងា が កាដោយសារគ្នាយើងពីនឹងនិយាយអូខ្ញុំទៅដឹកឲ្យយល់តោះអញ្ចឹងម្ដងទៀតមកសាក់ បាទ ម្ដងទៀតមកអូនម្ដងទៀតមក 日本語が 日本語で អឺ 日本語でメールがかけるようになりました សូសូសូអ៊ីណែអ៊ីណែ សរសេរភាសា តោះ ជប៉ុន ពី3ទៀតបានហើយតោះអញ្ចឹងគាត់ចាប់ផ្ដើមក្រោកពីព្រលឹមណាគាត់អីគេគាត់ 彼 ខារ៉េវ៉ា 彼 彼は起きて起 ពី き る ព្រលឹមពីព្រលឹមណានីពីព្រលឹម 今朝け ខេសៈ け ព្រឹកមិញហ្នឹង ព្រឹកមិញ 朝 បាទអញ្ចឹងគេប្រើពាក្យអាសៈហយ៉ាគ 朝早く早く អូ 彼 អូ は គី 朝 ឬ 早起きる គីឬយោនី ようになりまく ណា な រី りま ស៊ី す តាអូ な ខេ りました តោះមួយទៀតបានហើយណាខ្ញុំចាប់ផ្ដើមផឹកទឹកច្រើនជាងមុននេះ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 អាជាងមុននេះបាទមុនយើងអាចប្រើ យោ ម៉ា រិ អេក៏បានយើងប្រើអ៊ីហ្សែនក៏បានហើយជាងអីគេជាងយោរិ ជាងយោរិ より សូសូយោរិម៉ាអេយោរិអ៊ីហ្សែនយោរិមីហ្សតាគូសាង 水 ដល់ពេលចាប់ 水が むようになりましたなりました អូខេអញ្ចឹង 水 អស់ហើយ が ប៉ុណ្ណឹង 飲 む ខ្ញុំចង់បញ្យល់ប៉ុណ្ណឹងទេតាមពិតអាហ្នឹងខ្ញុំផ្ញើទៅអ្នកនរគ្នាយូរហើយតែខ្ញុំអត់ទាន់បានបញ្យល់អញ្ចឹងមានអ្នកណាមិនទាន់យល់អីទេខ្ញុំព្យាយាមបន្ថែមឲ្យតែបើអត់ទេចូលនិយាយសារអ៊ីណេអ៊ីដេ អត់អី អ៊ីដេស្កា ទេ តេណូ よかったら続けます និយាយសារនៅច្រើនហ្នឹងឯងកំពុងរៀបអាថ្មីအောင်ទៀតちょっと待ってね少々お待ちくださいតោះ一緒にやってみてください ជីសុខេ អឺអញ្ចឹងខ្ញុំបញ្យល់ដដែលដដែលទេអ្នកគ្នាតកតងជាមួយ នេះ ថាមេនេះជីសុខេ នេះបាំងហ៎ អញ្ចឹងដើម្បីច្បាស់នៅវេយ្យាករណ៍ណាកុំឲ្យពេលប្រឡងស្ទាក់ស្ទើរខ្ញុំនឹងថាម៉េច ទៅយ៉ា ខ្ញុំ សា ថាម៉េចនៅចាំបាននេះគ្រូប្រាប់រហូតឥឡូវនេះដល់ឡើង26 ថាមេនេះនឹងត្រូវផាយជាមួយជី យ៉ា សុខេ សានេះ អឺចុះបើនាម នាមណ ណូណូ មាន ណូ នេះមានណ ចាំតាមប៉ុណ្ណឹងមក ថាមេនេះ លាក់យកណាអស់ សាបង លាក់ទៅយកទៅណាអស់ណាប្រឡងដល់ធ្លាក់ក្ដុតទុះបាទលទ្ធផលមួយខែជាងទៀតហ៎បាទមួយខែទៀតហ៎មើលអញ្ចឹងអ្នកគ្នាយកមួយណា ពីរ យ៉ាសាស៊ី គឺ តាមបាំង ឬយូនអឺឬថាមេនេះ ណានណានបាំងដេឆ្កា នេះបាំង this ស្រុកត សូមគុំធ្វើរឿងបែបនោះ そんな先生、 សុំ そんなことをしないでください。 ដូ どうしたの ដូ 元気ない កេ សាច់របស់ណៃពុ កា ត ណៃនេះសាច់កា ដូស្តាណថៃណងកាត់អីណងដូចអត់ស្រួលសោះនេះដូចអត់ស្រួលខ្លួនអញ្ចឹងដូចអត់ស្រួលអញ្ចឹងណាហ្គេងគីកាណៃណែហ្គេងគីមានន័យថាពេលខ្លះវាមិនមែនលើអត់ស្រួលខ្លួនវាអាចថាមើលទៅគាត់អត់ស្វាហាប់អញ្ចឹងរៀងសពតសពូនអញ្ចឹងណាសៃហ្វឹកកាបូបលុយ ខុតូអូ អឺ កេ អេ 一番先生、 កា អេ 一番。 មានអ្នកផ្សេងយកពីហ្នឹងអត់ ជីបាំងនេះ ទី អឺ កអីកស យកសិនណាចាំខ្ញុំបញ្យល់ ទី1 ទីមួយណាខ្ញុំយកថាពួកយើងតា មួយទីហើយមនោទី ទីម៉ាត់សឹចុងសប្តាហ៍ អ៊ីគឺនេះ ជីម៉ាត់សឹវ៉ាកាយមនោនេះអ៊ីគឺ នេះបាំងនេះ ចាហ្នឹងពីប្រឡោះឬអូស៊ីហើយស៊ីស៊ី បាទបាទបាទអឺ អ៊ីគឺ ណាមើល នេះ សឹតាស៊ីគឺណៃណែចឹងប្រឡោះហ្នឹងវាគ្មានអាណាគេរបៀបខ្ញុំប្រាប់ពួកយើងហ៎ក្បៀសហ៎ចឹងក្បៀសវាមានតែពីរឯងបើមិនស៊ីគឺអី តេ តេ តេហើយអាណាដែរអ៊ីគឺតេមិន អានោះតទៅនឹងអេ អូខេដល់សារនេះស្រួលពេកចឹងខ្ញុំកែឲ្យមកចឹងរបៀបឆ្លាតវៃនៅក្នុងការធ្វើហ្នឹងវាជាតែល្បិចមួយដែរណាដែលអ្នកនរត្រូវតែប្រើវាពេលប្រឡងមិនមែនយើងទៅត្រង់ឆ្កយជាព្រាវណា កនេះអូខុត អូចេញផងមួយស្រយក៏ដាស់ដៃមកវិញណាទៀតហី ខុត នេះចាំតែសម្ដីខ្ញុំ មិន មកទៅ ចែ ប្រឡងទៅដល់ចុចយកចុច ស៊ី យក រ៉ូ ទី1ទេ ស៊ី ទីមួយ អូខេ សភៅហ្នឹង អូន សម្រាប់គាត់ ណាក់សា ចឹងវាវិភាគមើល no cas no casera nasai masho គឺ dasai no casera ពួកយើងធ្លាប់រៀនហ៎ អត់ ប៉ុន្តែ nasai ធ្លាប់រៀនអត់ ធ្លាប់សិនសេ ណា បា សៃ ទយេចឹងគេវិភាគអញ្ចឹង nasai គឺគេលុបម៉ាស់ចោល ស្មើនឹងក ដាក់ ដាក់ ណាសៃ ឬក៏អឺមានតែអាហ្នឹងហើយខ្ញុំច្រឡំមួយទៀតគឺដាសៃខ្ញុំចង់និយាយគឺដាសៃដល់ពេលគឺដាសៃគឺមានតែពីរឯង មាន មិន តេ ទេ កដាសៃ តេ នឹងថែមអូ លុប ហើយ ម៉ាស់ នឹង លុប ណៃ ម៉ាស់ថែម ដេ ដាក់ដៃ ណៃដេ ណៃដេ ក កដា ដាសៃ សៃ ឬក៏អូកដាសៃសួរថាអា អូម៉ា នឹងទៀតអត់នេះ ខ្លួននាមអី អត់មានអូ អត់ គេពាក្យអញ្ចឹងណាដល់ពេលម៉ាសូម៉ាសូមួយគេអាស័ព្ទហើយអានេះគេអាស័ព្ទអត់ នាមអី នេះ អត់ទេដែរហ៎អ អត់ ញ្ចឹងនៅពេលដែលយើងចេះអា3ហ្នឹងទោះចង់ឬមិនចង់ទោះបីយើងអត់ចេះអាមួយក៏ដោយក៏មិន ត្រូវយកអាហ្នឹងដែរ អើក៏ ក៏ យើង ត្រូវទៅយកដែរ ដែរអឺពួកពួកពួកពេលខ្លះខ្ញុំប្រឡងកាលខ្ញុំនៅរៀនដូចពួកយើងក៏ខ្ញុំគ្រូខ្ញុំប្រាប់អញ្ចឹងដែរថាបើយើងចេះអា3ហើយហើយវាមិនត្រូវទោះបីយើងអត់ចេះអាមួយហ្នឹង ទៅត្រូវយកហ្នឹង ទៅអឺឥឡូវយល់សិនណាចាខ្ញុំយល់ どういうことしますねおしましょうか លេខ2 អឺធ្វើអីគេថ្ងៃអាទិត្យហ្នឹងអាសៅរ៍អាទិត្យហ្នឹងអា ですか ចុះ ឧទាហរណ៍ មើល តាំងលើ ហាក់មិនដែរបាទ ដូ ចឹងគ្នាយើងយកលេខ2ណោះ ទី2ឧទាហរណ៍ទៅទៅកា こちから 電話 ជីរ៉ា 電話をくださいហេមែន អូ អានេះវាតាក់ទងជាមួយនឹង Kego ណារី Kego ពួកយើងចាំមើលរៀបចំមេរៀន Kego ពៀនពួកយើងមកច្បាស់អូយ Kego នឹងពិបាកទៀតណាតោះមក តារី វឹងមក អត់យល់អាហ្នឹងទេ អឺចឹងខ្ញុំចេះចុចឲ្យអញ្ចឹង លេខ1ទៀត តើម៉ា ទុ ក យឺនេះ ម៉ាកគឺនឹងគេហៅស្លាកសញ្ញា ណាសញ្ញា ម៉ាក ម៉ាក់ この អូ 自転車を ម៉ា 止めるという意味です。 ម៉ាក់គឺគូគូនេះ លាក់សញ្ញាប៉ាណូអីហ្នឹងមែនទេ ញិតហ្នឹងហើយស្លាកសញ្ញាស្លាកអីហ្នឹង ស្លាក សាំង សញ្ញា បាំង ត តោះគោ ទី គោ សាំងបាំងសិនសេ អឺអានេះអត់មានអីពិបាកទេណាតូយឺអ៊ីមីដែលមានអត្ថន័យថាណាស្លាកសញ្ញានេះគឺវាមានអត្ថន័យថាម៉េច ហាមឈប់ក ហាម ង់នៅ 3 ត ទីនេះ កង់នេះ កង់ឬក៏ចតកង់ណា គូគូដ មិន សា មិន ចត ឈប់ណាចតណាចតកង់នៅទីនេះធមេឬណោ ហាម ហៅ ចត ស្គិនស៊ីកេ តូតរ៉ ទូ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 ហោ ដូ ជូជូតាមពិតវេយ្យាករណ៍នឹងខ្ញុំបរៀនពួកយើងហើយយ៉ាងថ្ងៃមុនភ្លេចអស់បាទវេយ្យាករណ៍តយឺដែលមានឈ្មោះថាហើយដល់ពេលកតោកាអារីម៉ាស់ហ៎តាកតោកាអារីម៉ាស់មិនបកថាម៉េចធ្លាប់ មើល ឡប់ តើអ្នកឯងធ្លាប់ ធ្លា បាន ប់ធ្វើ មើលរឿងដែលមានឈ្មោះថា តត តូណារីណូតតរអត់ពួកយើងដែរមើលរឿងហ្នឹង អត់ តំ search លឺចំណ មើល ងទៅទី search 1 មើល search មើល search មើល អឺ ចុះសាំ ចេញមកវេយ្យាករណ៍ហ្នឹងពីរដងតហ្នឹង អីយូណូ មិនមែនពីរដងវេយ្យាករណ៍ហ្នឹងមិនសូវជាន់គ្នាទេ50វេយ្យាករណ៍50ជាងណាអ្នកគ្នាចេះតាវិញ្ញាសាហ្នឹងទាំងអស់ហ្នឹងប្រឡងជាប់ហើយអត់តែចាំអស់ហើយនឹងពាក្យអាដប់កៃខ្ញុំបញ្យល់ថ្ងៃមុននោះអាហ្នឹងដប់កៃមកស៊ុំឯអាហ្នឹង គូនេះ ស្រួលទេអាហ្នឹង កុំ អាធឺអាពីរតង់អាណាស្វែងរកតែបាទស្វែងរកព័ត៌មានរបស់ស្រួលអត់ពួកយើងចេះតែនេះ គូនេះគឺដសៃ លេខ1 ថៃចូលអឺកន្លែងកម្មវិធី ចាគិសាន អឺ លេខ1ធ្វើការណែនោះ ញៀវ ហើយណែនោះ តែយកអ៊ីឈេគិឈិមដេអូសំណាងនោះកូនស៊ីម៉ាស់ អឺ អានណៃបញ្យលណែនោះ ណែនាំ ធ្វើការណែនាំ ណែ បាន មួយ សាំងសាំងបាំងเลยសិនសេ គេតើអញ្ចឹងខ្ញុំបញ្យល់ទៅហ្មងទៅអ្នកនេះខុស2អូខុស1ណាហី ចឹងនៅពេលដែលយើងសុនគេនៅពេលដែលយើងគោរពទៅលើនរណាម្នាក់ព្រោះធម្មតាពាក្យវាធម្មតាគឺអីគេអាំងណៃស៊ីម៉ាស់ទៅអត់ お願いします អញ្ចឹង clear កន្លែងនេះគេថាអឺអឺលោកលោកស្រីឬក៏ភ្ញៀវនេះគេ sir ឬក៏ madam ចាំខ្ញុំណាខ្ញុំនឹងធ្វើការណែនាំឲ្យទៅដល់ច្រកចូលនៃកម្ម ទី កម្មវិធីអញ្ចឹងនៅពេលដែលយើងអ្នកនិយាយឬក៏យើងនិយាយយើងជាអ្នកធ្វើសកម្មភាពហ្នឹងគេប្រើពាក្យ ご ចំណាំអាំងណៃគឺប្រើមួយ ご ឯងហើយ します ពេលដែលយើងទៅឲ្យជាគួសមឬក៏ទន់ភ្លន់បើតែគួសមគឺបដូរទៅជា します អ៊ីតា いたします ចំណាំវា いたしますお願いいたします អានេះខ្ញុំបញ្យល់មិញហ្នឹងហើយតូចយឺតែហៅថាអានេះក៏អត់អីដែរពួកយើងអូអានេះមួយទៀតអានេះខ្ញុំចុចឲ្យនេះអានេះពួកយើងចាអានេះអត់មានអីក៏អត់មានអីនេះដែរមានថា あとでこちらからお電話しますចឹងនៅពេលដែល 電話します យើងចង់ឲ្យគួសមយើងប្រើតាដកអុមកមានថាបន្តិចទៀតខ្ញុំនឹងទេពីនេះទៅឬក៏ខាងខ្ញុំនឹងទេទៅអ្នកអញ្ចឹងបើគេដាក់ お電話ください មានឲ្យខាងនោះមិនអឺឲ្យ ឲ្យខាង ខាងនោះអឺ តវិញ ទេមកវិញអឺអឺហើយចំណាំណា 電話 គេអត់ប្រើមួយ ご ទេគេប្រើមួយ おនេះអានេះគេដាក់ ご ខុសចឹងកាលណាអ្នកគ្នាចំណាំបានអ្នកគ្នាប្រឡងក៏អ្នកអត់ពិបាកដែរប៉ុន្តែខ្ញុំកប់សម្គាល់ឃើញថាពេលប្រឡងដូចមិនសូវមានទេអាប្រភេទអស់ហ្នឹងតែញ៉ាំថ្ងៃមុនអ្នកប្រឡងចេញ ចេញ អត់ ទៅសិនសេ អឺ ចឹង ចេញលឿន ចេះអត់ អឺចេះអឺជួចេះអត់ អត់ ព្រាវសិនសេ រឿងនៅចាំនៅចាំបានអត់លំហាត់មិនរបៀបមិនអត់ទេណា ភ្លេច ហើយអញ្ចឹង អត់ តាតូអីបាក់យើងក៏បញ្យល់ហើយហើយកាលណាដែលគេនិយាយអីមួយហើយគេលើកជាឧទាហរណ៍មកគឺតាតូអីបាក់អឺ運動す ជុ る គី のはនេះគេសួរគេសួរចេះគេថាអឺអាប៊ីអាអឺសប្តាហ៍ហ្នឹងឯងធ្វើអីអាយើងធ្វើអីអាអីហាត់ប្រាណមិនដែរអាដូចទៅទៅហត់ថឹកថឹក ឧ ណា ទាហរណ៍ ចកគីនេះនៅសួនច្បារអីជាដើមហ្នឹងណាអឺហើយនេះចំណាំមួយទៀតអាពួកអស់ហ្នឹងភាគច្រើនគូវាមួយតុកកានេះអឺតុកកា តតយ អូខេមួយទៀតណាអ្នកនេះអត់ដែររៀនពាក្យហ្នឹងទេតែរៀនវេយ្យាករណ៍ហ្នឹងជាងនៅខាសិរៈហ្នឹងគឺគេនិយាយរបៀបឆ្ងល់អឺ ណូ គេថា កណេន ដូចគេបើខ្មែរយើងគេថាអឺណាហ្នឹងអាហ្នឹងឯងខ្ញុំបកអាហ្នឹងហ្មងហ្នឹងសភៅហ្នឹងគឺគឺដូចអាប៉ែហ្នឹងដូចច្រឡាញ់ចូល នេះ ចិត្តមិនដូចអាប៉ែហ្នឹង នេះនឹង ចាប់ ដូចជា អារម្មណ៍មិន សភៅនេះ នេះនេះបើអ្នកនេះចេះអង់គ្លេសគេបញ្យល់ដាក់បញ្យល់នេះ expresses I wonder ណាឬក៏ self directed question មានថាលក្ខណៈថាឆ្ងល់តែឯងយល់ទេដូចយើងនិយាយថាជួយនឹងឃើញដើរដើរហត់តែហត់តែថងជក់ឆ្នាំហ្នឹងហ៎ពេលដែលយើងគិតអីមួយអឺមានអីទៀតឧទាហរណ៍នេះយើងគិតតែឯងអញ្ចឹងគេហៅ のかしら នុខសិល បើថាពួកយើងអត់យល់ស្អែកខ្ញុំរៀបបញ្យល់អាហ្នឹងឲ្យក៏បានដែរណាអត់ ពយល់ស្ទេកណាសអស្តោសៀតេកណាសៃ មកតែក្រែន អញ្ចឹងនៅពេលដែលយើងធ្វើវិញ្ញាសានៅនេះនេះពួកយើងខុសហើយខ្ជិលប្រាប់ទៅចាំបញ្យល់ហ្មងទៅណាចឹងអានេះនិណាគេថាយើងហ្នឹងអីគេ 気がつく នេះវាមកពីពាក្យ 気がつく គឺយើងដឹងខ្លួនណាឬក៏ភ្ អូ ញាក់ខ្លួនឬក៏ដឹងខ្លួនណាអញ្ចឹងដឹងខ្លួនឬក៏ភ្ញាក់ខ្លួនទៅនឹងរឿងអីមួយគឺគេប្រើនិដែរមកពីពាក្យស៊ឺស៊ឺគីម៉ាស់ហ៎អញ្ចឹងដល់ពេលវាទៅជាតកេវាប្រើមួយអ៊ឺនណោះវាមិនត្រូវបំបាយទៅជាតកេ អឺ អឺចឹងគេថាអូឯកាត់អីមើលទៅដូចអត់ព្រលឹងប្រលះសោះនេះនិយាយកាលណៃអូឯងទៅនឹកឃើញបាត់កាបូបបាត់ណានេះបាត់កាបូបលុយបាត់ហ្នឹងធម្មតាយើងតែនឹកឃើញថាបាត់អីមួយដែលអារម្មណ៍នៅក្នុងខ្លួនអត់ណា ដែលនឹកសម័យមើលដូចឈរទៅស្មឹងណា ដូចទៅហូបបាយអីចឹងទៅហើយបាយឆ្អែតអីហ្នឹងភ្លេចយកបោកលុយទៅអីចឹងទៅជួយអញចប់ហើយបានលុយណាឲ្យគេអីចឹងទៅនេះដូចចាក់បាល់អញ្ចឹងណាចាក់បារាំងអីចឹងទៅហើយបារាំងចាញ់អញ្ចឹងទៅតាំងខ្លួនអស់លុយអញ្ចឹងទៅ អេហ្វេ បាទ ជីទេណា ដល់ពេលអានេះអត់មានអីបាក់ទេណាសូរ៉េគេអត់ប្រើមួយកតោទេដូក៏អត់មួយកតោដែរដនណៈប្រើមួយកតោដែរប៉ុន្តែគាត់ថាបើយើងបកទៅវាអត់ត្រូវបែបណាអញ្ចឹងធម្មតាបើដនណៈគឺតល់តែជាតម្រងអីគេ សំណួរ អឺ សំណួ ល្អ រ good ចាអានេះសំណួរអត់ អត់ សំណួរទេណាអញ្ចឹងកុំធ្វើរឿងបែបនោះអីណាសូណាកតោស៊ីណៃទេកដាសៃអញ្ចឹងគេវិភាគអញ្ចឹងបាទយ៉ាសាស៊ីគឺស្ឬតាមេនីសេតស្មេអូខៃម៉ាស្តាយ៉ាសាស៊ីយ៉ាសាស៊ីគឺស្ឬនឹងគឺមានន័យថាមកពីពាក្យយ៉ាសាស៊ីងាយស្រួលដល់ពេលធ្វើឲ្យងាយស្រួលគឺយើងលុបអ៊ីដាក់គឺឲ្យស្ឬហើយថាមែននេះដើម្បីណាដើម្បីធ្វើឲ្យងាយស្រួលបន្ថែមទៀតនេះមកតោបន្ថែមទៀតដើម្បីឲ្យធ្វើឲ្យដើម្បីធ្វើឲ្យមានការធ្វើទៅវាងាយស្រួលបន្ថែមទៀតហ៎គឺគាត់បានផ្លាស់ប្ដូរអីគេការពញការបញ្យល បញ្យល ដូចខ្ញុំបរៀនអ្នកគ្នាឲ្យចេះអឺជួសជុលឡាននេះអញ្ចឹងណាឬក៏ធ្វើផ្គុំអីមួយអញ្ចឹងបើបញ្យលចេះទៅអ្នកគ្នាពិបាកធ្វើអាអាបញ្យលចេះវិញមកអញ្ចឹងអញ្ចឹងខែម៉ាស្តាយើងធ្វើការដូចខ្ញុំបរៀនអ្នកគ្នាអញ្ចឹងអឺបញ្យលវេយ្យាករណ៍បែបចេះបញ្យលមិនយល់ខ្ញុំសួរឥឡូវយល់អត់បើអត់យល់ខ្ញុំបញ្យលបែបចេះចេះចេះវិញទៅខ្ញុំអត់ខ្វល់ទេខ្ញុំចង់បញ្យលមិនក៏ខ្ញុំអត់អត់សូវអឺចង់ថាអត់ចូលចិត្តរៀបរឹកអីញ៉ៃញ៉ៃអីទេខ្ញុំសំខាន់ដល់តែសិស្សយល់ខ្ញុំបញ្យលធ្វើម៉េចតយល់ចង់និយាយចឹងចឹងអ្នកគ្នានិយាយរៀនមកខ្ញុំយូរដឹងហើយអានដល់តែយល់គោលដៅមួយតែយល់បានអញ្ចឹងណាភាសាយើងថ្ងៃហ្នឹងមិនដែរមានកន្លែងណាដែរនេះឯងយើងធ្វើឲ្យវាមានតម្លៃហ៎រយៈពេល40នាទីមកយើងនេះឲ្យវាមានតម្លៃគឺជាអត់អីទេណាបើអត់យល់យើងមើលវីដេអូឡើងវិញហើយហ៎អញ្ចឹងលឿនពេលវេលាខ្ញុំក៏អត់បានឈប់អីដែរខ្ញុំបញ្យល់រហូតដែរដល់30វិនាទីទៀត